អញ្ចឹងជាការចាប់ផ្ដើមក៏ដូចជាការរៀបការកន្លងមកដែរនាងខ្ញុំតែងតែធ្វើការបង្ហាញអំពីស្ថានភាពសេដ្ឋកិច្ចអន្តរជាតិដោយសារថាសេដ្ឋកិច្ចកម្ពុជាយើងមិនមានរស់នៅតែឯងទេគឺយើងរស់នៅគឺយើងមានធ្វើពាណិជ្ជកម្មជួញដូរជាមួយនឹងប្រទេសជិតខាងដូច្នេះអ្វីៗដែលកើតមានឡើងនៅបរទេសគឺអាចប៉ះពាល់ដល់សេដ្ឋកិច្ចនៅកម្ពុជាយើងទាំងអស់ជាទូទៅការសង្កេតឃើញរបស់អ្នកវិភាគគឺថាសេដ្ឋកិច្ចពិភពលោកបន្តមានការកើនឡើងទោះជាមានការប្រឈមទៅនឹងភាពមិនច្បាស់លាស់មួយចំនួនក៏ដោយក្រាហ្វនេះបានបង្ហាញអំពីកំណើនសេដ្ឋកិច្ចពិភពលោកហើយកំណើនសេដ្ឋកិច្ចពិភពលោកជាទូទៅនៅក្នុងឆ្នាំសម្រាប់ឆ្នាំ2018នេះគឺមានកំណើនប្រហែលនឹងឆ្នាំទៅដែរចំពោះប្រទេសដែលកំពុងលូតលាស់ដូចជាប្រទេសកម្ពុជាយើងនេះគឺការកើនឡើងកំណើនមានការកើនឡើងល្អជាងមុនក៏ប៉ុន្តែកំណើនទាំងអស់នេះខ្ញុំសូមបង្ហាញនៅរូបភាពមួយចំនួនដែលកាន់តែងាយស្រួលមើលទៀតអំពីកំណើននៅតាមតំបន់សំខាន់សំខាន់នីមួយនីមួយក្នុងនេះគឺយើងបានជ្រើសរើសយកមកបង្ហាញនៅតំបន់នៅខាងអាមេរិកដោយសារថាប្រទេសកម្ពុជាយើងនាំទំនិញចូលទៅអាមេរិកច្រើនដែរបន្ទាប់មកតំបន់មួយទៀតសំខាន់សម្រាប់កម្ពុជាយើងដែរក្នុងការធ្វើពាណិជ្ជកម្មគឺតំបន់អឺរ៉ូដែលតំបន់អឺរ៉ូកំណើនសេដ្ឋកិច្ចមានការកើនឡើង 2.4% ដែលជាកំណើនមួយដែលល្អបើធៀបទៅនឹង5ឆ្នាំកន្លងមុនតំបន់ពីរផ្សេងទៀតដែលយើងធ្វើពាណិជ្ជកម្មច្រើនជាមួយដែរគឺប្រទេសចិននិងប្រទេសជប៉ុនហើយតំបន់ទាំង4ឬក៏ប្រទេសតំបន់អឺរ៉ុបក្តីអាមេរិកក្តីចិននិងជប៉ុនក្តីកំណើនមានការល្អប្រសើរដែលនេះក៏អាចជះឥទ្ធិពលល្អមកដល់កម្ពុជាយើងដែរប្រៀបធៀបទៅក្នុងតំបន់អាស៊ានប្រទេសកម្ពុជាយើងមានកំណើន 7% ហើយកំណើននេះគឺជាកំណើនខ្ពស់ជាងគេកន្លងមកនៅឆ្នាំទៅគឺឆ្នាំ2017គឺមានវៀតណាមនិងភូមាមីយ៉ាន់ម៉ាគាត់មានកំណើនប្រហាក់ប្រហែលយើងប៉ុន្តែឥឡូវនេះមានតែកម្ពុជាយើងវាដាច់ហើយប្រទេសមីយ៉ាន់ម៉ាមានកំណើន 6.9% ហើយកំណើននេះក៏ជាកំណើនការព្យាករណ៍សម្រាប់2018ដែរភាពតានតឹងចំពោះសេដ្ឋកិច្ចពិភពលោកក៏នៅតែមានភាពតានតឹងចំនួន4ដែលតែងតែលើកឡើងហើយដែលអាចជះឥទ្ធិពលខ្លាំងទី1គឺភាពតានតឹងផ្នែកពាណិជ្ជកម្មអន្តរជាតិអស់លោកអាដាមលោកជំទាវអស់លោកលោកស្រីបានជ្រាបហើយថ្មីថ្មីនេះគឺមានការបោះសម្ដីឲ្យគ្នាទៅវិញទៅមករវាងប្រទេសអាមេរិកនិងប្រទេសចិនចំនួនពាណិជ្ជកម្មប្រទេសអាមេរិកនិងប្រទេសចិននេះគឺបានកើនឡើងចាប់ពីការកើនការបានឈ្នះឆ្នោតធ្វើប្រធានាធិបតីរបស់លោកដូណាល់ត្រាំគាត់គិតថាប្រទេសចិនយកប្រៀបនៅលើប្រទេសអាមេរិកដូច្នេះជាទូទៅចិននាំចូលទៅអាមេរិកច្រើនជាងអាមេរិកនាំចូលចិនអញ្ចឹងលោកត្រាំគាត់ថានេះมันមានភាពស្មើភាពគ្នាទេអញ្ចឹងគាត់ចង់ដាក់ចេញនៅពន្ធនាំចូលបន្ថែមលើទំនិញដែលនាំចូលពីចិនហើយថ្មីថ្មីនេះគឺប្រទេសអាមេរិកបានចេញនៅលីសទំនិញដែលទាមទារឲ្យទំនិញសរុបប្រហែលជាខ្ទង់200 billion ដុល្លារ
ហើយរាល់ទំនិញដែលមានទំហំសរុប200ពលានដុល្លារនេះនឹងត្រូវបង់ពន្ធបន្ថែមឲ្យអាមេរិកចំនួន 10% តាមការព្យាកររបស់ខាង IMF គឺគាត់លើកថាបើសិនជាអាមេរិកដាក់ពន្ធបន្ថែមទៅលើទំនិញនាំចូលពីចិនទាំងអស់ព្រោះឥឡូវនេះអាមេរិកគាត់ចាត់វិធានការតែចំពោះទំនិញចំនួន200ពលានទេហើយភាគច្រើនជាទំនិញកសិកម្មពាក់ព័ន្ធទៅនឹងកសិកម្មប៉ុន្តែបើសិនជាអាមេរិកគាត់ដាក់ពន្ធទៅលើគ្រប់ទំនិញទាំងអស់ដែលអាមេរិកនាំចូលពីចិននោះសេដ្ឋកិច្ចចិននឹងអាចធ្លាក់ចុះចំនួន 0.8% ហើយសេដ្ឋកិច្ចចិនហើយសេដ្ឋកិច្ចអាមេរិកខ្លួនឯងហ្នឹងក៏អាចធ្លាក់ចុះចំនួន 0.7% ដែរដែលនេះសរបង្ហាញថាយុទ្ធសាស្ត្ររបស់លោកត្រាំហ្នឹងគឺជាអ្នកវិភាគភាគច្រើនគាត់គិតថាជាយុទ្ធសាស្ត្រចាញ់ហើយអ្នកវិភាគមួយចំនួនទៀតក៏គាត់គិតថាយុទ្ធសាស្ត្ររបស់ត្រាំហ្នឹងគឺគ្រាន់តែជាការគំរាមកំហែងដើម្បីឲ្យចិនគាត់ពិចារណាឡើងវិញនៅការនាំចូលទំនិញពីប្រទេសអាមេរិកនយោបាយហានិភ័យមួយទៀតដែលយើងគិតថាអាចនឹងជាអធិបុលទៅដល់កំណើនសេដ្ឋកិច្ចពិភពលោកក៏ដូចជានៅកម្ពុជាគឺការឡើងនៃកម្រិតបំណុលឯកជននិងសាធារណៈតាមពិតទៅឯកជននិងសាធារណៈយើងមានតែងតែមានកម្ចីប៉ុន្តែអ្វីដែលជាការព្រួយបារម្ភគឺគោលនយោបាយថ្មីរបស់ប្រទេសអាមេរិកសេដ្ឋកិច្ចគាត់កំពុងតែកើនឡើងល្អហើយធនាគារកណ្ដាលអាមេរិកនៅពេលដែលសេដ្ឋកិច្ចគាត់កើនឡើងគាត់ក៏តម្លើងការប្រាក់ដែរក្នុងន័យនេះចំពោះប្រទេសដែលគេប្រើរូបិយវត្ថុជាតិរបស់គេធនាគារកណ្ដាលគាត់ចង់ឲ្យសេដ្ឋកិច្ចមួយមានកំណើនខ្ពស់គឺគាត់កាត់បន្ថយអត្រាការប្រាក់ហើយការកាត់បន្ថយអត្រាការប្រាក់គោលរបស់ធនាគារកណ្ដាលនេះនឹងជះឥទ្ធិពលទៅលើអត្រាការប្រាក់នៅក្នុងទីផ្សារហើយកាលណាការកាត់បន្ថយអត្រាការប្រាក់នេះបានជះឥទ្ធិពលទៅដល់ទីផ្សារបានន័យថាវិនិយោគិនអាចខ្ចីប្រាក់ពីធនាគារក្នុងកម្រិតក្នុងតម្លៃទាបជាងមុនហើយអាចយកប្រាក់នោះទៅវិនិយោគហើយជួយឲ្យមានកំណើនសេដ្ឋកិច្ចក៏ប៉ុន្តែនៅពេលណាដែលការវិនិយោគនោះច្រើនពេកហើយរដ្ឋាភិបាលឬក៏ធនាគារកណ្ដាលគាត់មើលឃើញថាការខ្ចីនោះវាមានការកើនឡើងខ្ពស់ពេកហើយអាចធ្វើឲ្យមានហានិភ័យផ្សេងៗទៀតទៅដល់សេដ្ឋកិច្ចគាត់អាចសម្រេចថានឹងដំឡើងអត្រាការប្រាក់នឹងវិញដើម្បីធ្វើឲ្យកម្ចីនឹងរៀងថ្លៃបន្តិចហើយដើម្បីឲ្យវិនិយោគិនគាត់ពឹងអាក់ក្នុងការខ្ចីហើយទុកឲ្យកំណើនសេដ្ឋកិច្ចគាត់ដើរតាមសម្រួលតាមដំណើររបស់គាត់អញ្ចឹងជាទូទៅដោយសារថាអាមេរិកសេដ្ឋកិច្ចគាត់កើនឡើងល្អគាត់ដំឡើងការប្រាក់គោលរបស់គាត់ការដំឡើងការប្រាក់គោលរបស់អាមេរិកនឹងតើវាជាឥទ្ធិពលអីចំពោះប្រទេសពិភពលោកហើយជាពិសេសប្រទេសដែលកំពុងលូតលាស់ជាទូទៅអ្នកវិនិយោគគាត់តែងតែស្វែងរកកន្លែងវិនិយោគដែលមានអត្រាការប្រាក់ពូអញ្ចឹងការពីមុនក្រោយពីមានវិបត្តិនឹងនៅអាមេរិកអត្រាការប្រាក់ទាបដូច្នេះអ្នកវិនិយោគធំធំគាត់តែងតែយកគាត់ច្រើនយកទុនរបស់គាត់ទៅវិនិយោគនៅក្នុងប្រទេសដែលកំពុងងើបឡើងទោះជាហានិភ័យខ្ពស់ក៏ប៉ុន្តែចំណូលបានខ្ពស់ដែរអញ្ចឹងនៅពេលណាដែលអាមេរិកគាត់ដំឡើងការប្រាក់គាត់ខ្ពស់ឬប្រហាក់ប្រហែលទៅនឹងប្រទេសដែលកំពុងតែលូតលាស់នោះការប្រាក់ដែលគាត់ទទួលបាននឹងប្រទេសកំពុងលូតលាស់នោះគឺវិនិយោគិនភាគច្រើនគាត់នឹងដកលុយចេញពីប្រទេសដែលកំពុងតែលូតលាស់ឬក៏ប្រទេសកំពុងអភិវឌ្ឍនោះត្រឡប់ទៅវិនិយោគនៅអាមេរិកវិញពីព្រោះការប្រាក់វាតិចជាងប្រទេសកំពុងអភិវឌ្ឍបន្តិចមែនក៏ប៉ុន្តែហានិភ័យក៏តិចជាងដែរ
អញ្ចឹងការដកទុនពីប្រទេសកំពុងអភិវឌ្ឍត្រឡប់ចូលទៅវិនិយោគនៅអាមេរិកវិញនេះពួកគាត់អាចយកទៅទិញសញ្ញាបត្រដតីហ្នឹងក៏គាត់បានការប្រាក់ខ្ពស់ដែរអញ្ចឹងសម្រាប់ប្រទេសដែលកំពុងអភិវឌ្ឍឧបមាថាក្រុមហ៊ុនគាត់កំពុងតែខ្ចីធនាគារគាត់កំពុងតែសងគេក្នុងការប្រាក់មួយស្រាប់តែឥឡូវធនាគារគាត់ទុនគេដកទៅវិញអស់ចឹងទៅគាត់ក៏ត្រូវតម្លើងអត្រាការប្រាក់គាត់ទៅលើអ្នកដែលឲ្យខ្ចីដែលគាត់កំពុងឲ្យខ្ចីហ្នឹងដែរអញ្ចឹងធ្វើឲ្យក្រុមហ៊ុនឬក៏អតិថិជនមួយចំនួនអាចមានជួបការពិបាកក្នុងការបង់ការប្រាក់ទៅវិញដោយសារថាកំណើនការប្រាក់ខ្ពស់អញ្ចឹងកន្លែងនេះក៏វាជាប់បតិកលាគ្នាជាមួយនឹងហានិភ័យមួយទៀតដែលយើងថាហានិភ័យងាយភាពងាយរងគ្រោះនៃទីផ្សារហិរញ្ញវត្ថុអន្តរជាតិដោយសារថារឿងនេះវាបតិកលាគ្នាហើយទីផ្សារហិរញ្ញវត្ថុអន្តរជាតិគឺជាទូទៅគឺវាស៊ីសងទៅលើនឹងអត្រាការប្រាក់ប្រទេសអភិវឌ្ឍគេដាក់ឡើងគេដាក់ចុះមិនអញ្ចឹងលុយក៏ប្រវិលចុះវិលឡើងទៅតាមនឹងហើយធ្វើឲ្យប្រទេសមួយចំនួនដែលគាត់អត់មានយន្តការគ្រប់គ្រងលំហូរទុនត្រឹមត្រូវនឹងអាចជួបទៅនឹងវិបត្តិផ្សេងៗដូចជាការកើនការធ្លាក់ថោកនៃអត្រាបដូរប្រាក់របស់គាត់ឬក៏ខ្វះសន្តិភាពសម្រាប់ប្រព័ន្ធធនាគារក្នុងការផ្ដល់កម្ចីហើយកាលណាធនាគារអត់មានកម្ចីអ្នកវិនិយោគិនក៏អត់មានទុនមិនអាចទៅខ្ចីទុនបានពីធនាគារហើយសេដ្ឋកិច្ចវណ្ណសេដ្ឋកិច្ចក៏អត់ដើរតាមនឹង